ហើយសូមឲ្យមានសម្រួលបន្ថែមបាទខ្ញុំបាទសូមជម្រាបសួរសម្តេចតេជោហើយសូមគោរពសម្តេចតេជោផងហើយខ្ញុំបាទឈ្មោះជាធីរិទ្ធជាអ្នកសារព័ត៌មានមកពីទទួល BTV ដោយសារថ្ងៃនេះខ្ញុំបានដឹងច្បាស់បន្ថែមអំពីវិធីនានាការរបស់រដ្ឋាភិបាលទាំង 3 ចំណុចទាំងពីការជួយដល់វិស័យទេសចរកម្មករនិងរោងចក្រនិងការជំនួយបន្ថែមទៀតជំនួយរបស់ខ្ញុំទៅសារសម្តេចបានលើកឡើង មុននេះបន្តិចអំពីរឿង EBA ដែរតទៅនឹងអង់គ្លេសដែលបានចាក់ចេញទៅហើយយើងក៏មានពាណិជ្ជកម្មមួយដល់ល្អជាមួយនឹងអង់គ្លេសដែរបើតាមទិន្នន័យដែលខ្ញុំធ្លាប់អានមកពី2012យើងមានតែជាង5000លានទេប៉ុន្តែនេះពីបច្ចុប្បន្នយើងជាងដល់1000លានដុល្លារឯនោះជាមួយនឹងអង់គ្លេសហើយបើតាមរបាយការណ៍គឺថាយើងក្នុងជាមួយសហភាពអឺរ៉ុបនោះយើងមានជាង5000អញ្ចឹងបើដកអង់គ្លេស1000ទៀតយើងនឹងសល់តិចតួចមែនទែនចំនួននេះខ្ញុំចង់សួរសំណួរទៅសម្តេច
ចូលចារជាមួយនឹងអង់គ្លេសដើម្បីថាយើងបានការអនុគ្រោះបន្ថែមឬក៏ការបង្កើននឹងការនាំចូលទៅកាន់អង់គ្លេសកាន់តែខ្លាំងបន្ថែមទៀតពីពួកអង់គ្លេសជាទីផ្សារមួយដ៏ធំសម្រាប់កម្ពុជាអរគុណសម្តេចបាទអរគុណលោកធីរិតពី ថាទោះបីជាប្រេស៊ីតឬការចាក់ចេញរបស់អង់គ្លេសចេញពីសហភាពអឺរ៉ុបក៏ដោយក៏អង់គ្លេសនៅតែបន្តគោលនយោបាយពាណិជ្ជកម្មជាមួយនឹងបណ្ដាប្រទេសដទៃទៀតដែលមានការអភិវឌ្ឍតិចតួចនេះជាការបញ្ជាក់របស់ពួកគាត់ឥឡូវនេះអង់គ្លេសបានចាក់ចេញ ពីថ្ងៃ31ខែមករារួចសាច់ទៅហើយអង់គ្លេសខ្លួនឯងក៏កំពុងចរចាជាមួយនឹងអឺរ៉ុបដើម្បីរៀបចំកិច្ចព្រមព្រៀងពាណិជ្ជកម្មរវាងអង់គ្លេសនិងអឺរ៉ុបនិងអឺរ៉ុបព្រោះអង់គ្លេសពីដើមអង់គ្លេសជាសហភាពជាសមាជិកសហប្រទេសរបស់អឺរ៉ុបតែម្ដងប៉ុន្តែយើងក៏មិននឹកស្មានថាសមាជិកសហប្រទេសរបស់អឺរ៉ុបចាក់ចេញពីអឺរ៉ុប ប្រហែលជាមានការធុញទ្រាន់លើរឿងអីមួយក៏មិនដឹងនោះវាតកតងទៅនឹងអនាគតរបស់អឺរ៉ុបខ្លួនឯងផងដែរដែលអ្នកខ្លះគេថាអឺរ៉ុបនឹងអាចឈានទៅរកការដួលរលំគ្រាន់តែខ្វះប្រាក់សម្រាប់ដំណើរការអឺរ៉ុបនេះកំពុងคลายទៅជាប្រធានបទក្តៅព្រោះនៅពេលដែលអង់គ្លេសចាក់ចេញអង់គ្លេសឈប់បង់វិភាគទានសម្រាប់ក្បាលម៉ាស៊ីនរបស់ប្រ៊ុយសែលហើយ ความมั่นคงระบบปริจัยเลยแต่นี่คือจะกิจการระบบอรบยื่นกิจการระบบอาเซียนโลกบ้านด่าเจงเชียสำนวนท่าตามเมียนโกลกาดาวใบจอจ้าจะบุยหนึ่งอังเลติช่อมอาจไปเจ้าบ้านท่ายื่นจองบ้านนะกิจพรมเพียงเป็นกิจกรรมเสร็จจะบุยหนึ่งใดตูใดกูเนี่ยดีไอ้แล้วยื่นกับวงจอจ้าจุ่มตีมวยจะบุยเชิญรู้ใจ យើងបន្តចាចាជាមួយចិនអាចនឹងការរំពឹងទុករបស់យើងនៅក្នុងខែវិជ្ជាឆ្នាំនេះកិច្ចព្រមព្រៀងពាណិជ្ជកម្មចិនកម្ពុជាចិននឹងរួចរាល់ហើយប្រកាសដាក់ឲ្យប្រើដាក់ឲ្យអនុវត្តឬចុះហត្ថលេខានៅពេលដែលនាយករដ្ឋមន្ត្រីចិនមកចូលរួមការប្រជុំអាស៊ីអឺរ៉ុបនៅទីក្រុងភ្នំពេញនៅក្នុងខែវិជ្ជាការ យើងកំពុងតែរៀបចំការចរចាជាមួយនឹងកូរ៉េខាងត្បូងអំពីពាណិជ្ជកម្មកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីយើងក៏រៀបចំនៅការចរចាជាមួយនឹងសហភាពអឺរ៉ាស៊ីអឺរ៉ុបអាស៊ីដែលមានដូចជាប្រទេសរុស្ស៊ីបេឡារុសនិងប្រទេសមួយចំនួនផ្សេងទៀតហើយប្រសិនបើអង់គ្លេសចង់ធ្វើ
Cách prom phiên bởi đây chỉ cảm giới đây chỉ môi Campuchia xoát cung. Dương ọt miền dùl tỏ thì hỏi Campuchia hay Ấn Lê có ban mọt sông dương đang bay ở công trò. Từ lưu cả phiếp chỉ đại cú được biết Ấn Lê nâng ả diễn phóng đây. Nâng ả diễn phóng đây. Hỏi Campuchia chúng ta chỉ công trò Ấn Lê hỏi khai tới chỉ đại cú. Cũng chụp chối. Chỉ mỗi nâng ả diễn. Pro đại cú kể thật đại cú miền đại cú tam vị say nâng đại cú cướp chủng trội dưỡng trong hơi ăn lì khai tới chỉ đại cú cướp chủng trội chỉ môi à diên tạm rong chỉ môi à diên tạm rong không mua là hết đời xa tại ăn lì có chưa xả ma trước môi không chấm nóng xả ma trước à chân trai tiền pram ở bắc cầm bắc xa sẵn sọc ខាងការសារពាជ្ញាជាតិយើងប្រល់នៅការគ្រប់គ្រងបែបនេះក៏ប៉ុន្តែអាស៊ានត្រូវមានកងសង្ស៊ីត្រូវមានកងសង្ស៊ីយើងនឹងពិភាក្សាជាមួយនឹងដៃគូដទៃទៀតរបស់អាស៊ានរបស់យើងដើម្បីផ្ដល់នៅការគ្រប់គ្រងសម្រាប់ការធ្វើភាពជាដៃគូរវាងអាស៊ានជាមួយនឹងអង់គ្លេសក្នុងពេលដែលអង់គ្លេសបានចាក់ចេញពីបានចាក់ចេញពីអឺរ៉ុប ហើយ ខ្ញុំ មិន ត្រឹម តែ គ្រប់គ្រង អង់គ្លេស ធ្វើ ជា ដៃ គូ សន្តិភាព គ្រប់ ជ្រុង ជ្រោយ ទេ ខ្ញុំ ចង់ ឲ្យ អង់គ្លេស ក្លាយ ទៅ ជា ដៃ គូ យុទ្ធ សាស្ត្រ រវាងអាស៊ាននិងអង់គ្លេសថែមទៀតផងក្នុងពេលដែលអឺរ៉ុបមិនតាន់ខ្លាយទៅជាដៃគូយុទ្ធសាស្ត្ររវាងអាស៊ាននិងអឺរ៉ុបទេដោយសារតែប្រទេសអាស៊ានមិនសប្បាយចិត្តនៅពេលឆ្នាំ2018អឺរ៉ុបបានស្នើសុំឲ្យខ្លាយទៅជាដៃគូយុទ្ធសាស្ត្ររវាងអាស៊ាននិងអឺរ៉ុប ប៉ុន្តែប្រទេសអាស៊ានបានក្រន់តែនិយាយថានឹងបន្តការពិភាក្សាដើម្បីឈានឈ្មោះទៅរកភាពជាដៃគូយុទ្ធសាស្ត្រមូលហេតុងាយយល់ទេអឺរ៉ុបអេរីយ៉ាបតជាមួយឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីលើបញ្ហាដងប្រេងមិនមែនរឿងដាច់ដោយឡែករបស់កម្ពុជាទេ ដងប្រេងគឺផលប៉ះពាល់ធំជាងEBA ឆ្ងាយណាស់បើដងប្រេងមិនត្រូវបានទិញពីប្រទេសឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីដោយឥណ្ឌូនេស៊ីដោយអឺរ៉ុបយល់ថាបណ្ដាលមកពីបរិស្ថានកាប់ឈើច្រើនពេកដើម្បីកាប់ដើម្បីដាំដងប្រេងគឺវាមានទៅខ្លាយទៅជាសង្គ្រាមពាណិជ្ជកម្ម រវាងឥណ្ឌូនេស៊ីម៉ាឡេស៊ីជាមួយនឹងអឺរ៉ុបពេលនោះសូម្បីតែប្រមាណខែមុនមានរឿងប្រឹងប្រែងគ្នាទៅហង្ការពាណិជ្ជកម្មពិភពលោកដោយសារតែទំនិញរបស់អឺរ៉ុបមកចំនួននាំចូលដល់ប្រទេសឥណ្ឌូនេស៊ីតែឥណ្ឌូនេស៊ីអត់ឲ្យចូលអត់ឲ្យចូលណាឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីអាចបដិសេធមិនទិញអេបមិនទិញយន្តហោះពីពួកអឺរ៉ុបពីពួកអឺរ៉ុប ຈັ່ງຄ້າຍទៅជាបញ្ហាក្នុងពេលដំណើរគ្នាអឺរ៉ុបបានបង្ហាញកាយវិការគឺប្រឆាំងជាមួយសកម្មភាពបង្ក្រាបគ្រឿងញៀនរបស់ហ្វីលីពីនដែលធ្វើឲ្យប្រធានាធិបតីឌុយតេមិនសប្បាយចិត្តរបស់ហ្វីលីពីនទន្ទឹមគ្នានោះដែរអឺរ៉ុបក៏បានបង្ហាញអេរីយ៉ាបតចំពោះអេរីយ៉ាបតមួយ ដែលគៀបសង្កត់ទៅលើម៉ៃយ៉ាម៉ាលើបញ្ហាជនភៀសខ្លួនរូហីញ៉ាអឺរ៉ុបក៏បានប៉ះពាល់ជាមួយនឹងកម្ពុជាយ៉ាងពាក់កណ្ដាលនៃចំនួនប្រទេសអាស៊ាន10មាន5ទៅហើយ
hai khi ông kết tha tiếng Việt Nam tiếng Lai có trời tổ tuôn ca bỏ miên vì ở rộng này thamay này nơi bê đá bà tê thay rùm lê cả nạp bạc đi ô bài bùi ở rộng có ban chênh sự gây xe cao quay bà ha mà lơ thay đôi chứ nè vía có miên vía rương căn đà thông đôi chứ nè thua ai phiếp đập bàn bì này đại chỉ bàn bẩm đập bàn bẩm bình ở kia từ bên từ vào cứ tới chia đập bàn đá mưa một kia mẩn trăng phần tai anh lê ban chạy tranh pi ở đồng hải đôi chân này phải hai chia lát tập phép chỉ chờ nấy bàn đa bàn tay không xả cùng ở riêng cầm tro hai anh lê khai tới chia đại cù san tận địa cướp chung rồi hai ai chuyên tới chỉ đại cung như thật sạc bỏ. Này, cứ chia vậy. Để chỉ ca kết to là bỏ kia ông tiên. Hai phần sân bỏ đại cung được tây thiết nơi không ngả diện. Miên ca còn trở. Cứ khi ông hôn dài. Không thần á chưa phụ mục. Này rí ra ra ba cả một chìa. Nâng bỏ ca còn trở. Hai ông lê khai tới chỉ đại cung. Xoan tận nếu cực chung chối. Nâng khai tới chỉ đại cung như thật sạc. Rồi bỏ diện tay vào. Đại cụ dư tử xa, rồi bỏ diễn tập đó. Nhi dễ dàng đối chết mình bê bật tốc phát áp thăng ca rồi bỏ mùi thi. Chúng bắp rồi bỏ rồi bỏ mùi mình trai dương bỏ hát rồi bỏ ai bật tí đồ tí hát rồi bỏ tí. Chẳng tí ở đây cứ trong con tay chứ ca bật chết. Đảm bây giờ hồi mưa khơi ca tử tu khổ tư. Mình mê nơi lưu lúc đi. Chúng bắp bật tí mùi dương bỏ hát rồi bỏ nơi không bật tí mùi. Cảm mùi dốc mà ai ăn vọt nó không phải cảm mùi bán tí. Ai kỷ riêng nó cái lấy nha. Ai kỷ riêng nó cái lấy nha. Chẳng thế. Hãy xong ai miền ca kích ở bán chú ba. Bác bọt cho phố Campuchia. Nguyên đọc lấy xa mà nó bác bọt. Chỉ mùi ở diện. Bác bọt cho phố Ấn Độ này gì. Nguyên đọc lấy xa mà nó bác bọt. Chỉ phố ở diện. Bác bọt cho phố Mà là gì. Có miễn đọc lại xa nâng bác bó cho bố ở riêng. Bác bó cho mỗi thay. Rưu bác bó cho mỗi. Mày mà. Có miễn đọc lại bác bó cho mỗi nâng ở riêng. Bố ơi. À riêng thư ca tam công so si. Bó sân bờ. Miễn chụm nói nà mỗi khăn ông tùm nẹ tùm nông rồi viên à riêng nâng ở rộng. Miễn bà tế thả mỗi đôi chì Campuchia. Mình bó ấm cứ miễn đấy ta át bàn cả. Chẳng thế bác bó cho mỗi Campuchia miễn đọc lại xa nâng bác bó cho mỗi ở riêng đấy.